tông tên nâng sửa rốt dân cọng. Chắc đòi xa tay cửa lông mốc, chắc cứ Campuchia dương có bàn nâng công phong tài chuộp nơi bị bắt COVID-19. Phần tay nếp bê bà chờ bỏ ní, sản ập hiếp có miền sạp hiếp thu sửa làng vinh chả. Hồi nơi khăn ông công lông bê đại dương công phong tài chuộp nâng cứ sửa rốt dân cọng, có trợ bàn phá đầm ná ca, đặc trình chuộp bông bông bà chìa bà rọt chìa bần đỏ xoan đá, đảm bây cho rùm chậm này tục sạc nây ca chlô hồ rị rị đá COVID-19. Chà phần tay lời ní, đời xa tại miền sản ập hiệp nây ca rị rị đá, cổ rị chạy ca tục sạc bí rị rọt thập bì bà nâng cơ sông sông khá bì bà cư cực rộng bàn lò nú. Chà chẳng nơi bê bạch chạy bò ní, chà cư rọt tà có xoay giặt đặc trình chùn xa thật nạ. Rụt dôn cổng rị thật nếp nông bánh, có đạ chìa cầm rộng xùm nùa, chà cư tạm online nhắn chìa chà này. Đã bây tìm bạc nơi đầm ná ca xe bà rụt dôn cổng làng vinh. Anh ấy stông bà tị bà chìa bò rọt á nè. នៅក្នុងនោះដែរអ្នកឆ្លើយភាគច្រើនគឺសុទ្ធតែចង់ឲ្យសាលាឌីជីថលភ្នំពេញហ្នឹងបានបើកដំណើរការឡើងវិញស្ទើរតែទាំងអស់ចាពួកអីកុំឲ្យថាងនៅពេលដែលដាក់បើកដំណើរការសម្រេចដោយខ្លួនឯងអញ្ចឹងទៅមានការរិះគន់ពីបងប្អូនប្រជាពលរដ្ឋចាថាតកតងទៅនឹងមានការភ័យខ្លាចអំពី COVID-19 ប៉ុន្តែក៏សម្គាល់ឃើញថានៅពេលដែលដាក់កម្រងសំណួរតាមអនឡាញទៅស្ទង់មតិឃើញថាបងប្អូនប្រជាពលរដ្ឋភាគច្រើនគឺគាត់ចង់ឲ្យបើកដំណើរការឡើងវិញដោយសារតែអ្នកខ្លះគាត់តែងតែប្រើប្រាស់នៅសេវារថយន្តក្រុងនេះជាចាំបាច់អញ្ចឹងទៅពេលដែលដាក់ដំណើរការឡើងវិញក៏ជាចំណែកមួយចាគឺជួយសម្រាលបន្ទុកនិងភាពភ័យខ្លាចរបស់អាណាព្យាបាលសម្រាប់បន្ទុករបស់លោកតាលោកយាយក៏បងប្អូនប្រជាពលរដ្ឋដទៃទៀតកម្មករកម្មការនីដែលគាត់តែងតែចំណាយច្រើនទៅលើការប្រើប្រាស់នៅមជ្ឈមណ្ឌលផ្ទាល់ខ្លួនចាហើយមួយវិញទៀតក៏ជាចំណែកមួយធានាសុខភាពជូនទៅដល់ពួកគាត់ដែរចាបើតាមការបញ្ជាក់ពីលោកអៀនសុខឃីមដែលជាអភិបាលរតកស្វ័យយ័តដឹកជញ្ជូនសាធារណៈរថយន្តក្រុងរាជនៃភ្នំពេញចាបានប្រាប់កម្មវិធីរបស់យើងថារដ្ឋកោស្វ័យយ័តដឹកជញ្ជូនសាធារណៈរថយន្តក្រុងរាជធានីភ្នំពេញនេះគឺបានរៀបចំកម្រងសំណួរជាច្រើនតាមប្រព័ន្ធអនឡាញនៅក្នុងផេករដ្ឋកោស្វ័យយ័តដឹកជញ្ជូនសាធារណៈរថយន្តក្រុងរាជធានីភ្នំពេញដើម្បីឲ្យសាធារណជនចាគឺឆ្លើយសំណួរពាក់ព័ន្ធទៅនឹងដំណើរការត្រៀមបើកសេវារថយន្តក្រុងឡើងវិញនៅក្នុងនោះមានសំណួរជាច្រើនពាក់ព័ន្ធទៅនឹងវិធានការការពារខ្លួនចាគឺកុំឲ្យរងផលប៉ះពាល់កុំឲ្យឆ្លង COVID-19 ឬក៏បញ្ហាប្រឈមនឹងជំងឺ COVID-19 នៅពេលដែលជិះរថយន្តក្រុងលោកបានបន្តថាគឺមានចម្លើយហ្នឹងគឺស្ទើរតែទាំងអស់ចង់ឲ្យសាលារាជធានីភ្នំពេញហ្នឹងចាគឺបើកដំណើរការសេវារថយន្តក្រុងឡើងវិញពីព្រោះថាពួកគាត់បានយល់ដឹងអំពីវិធានការនៃការការពារខ្លួនកុំឲ្យឆ្លង COVID-19 រីករាល់អស់ហើយលោកបន្តថាអ្វីដែលសំខាន់នោះគឺបងប្អូនប្រជាពលរដ្ឋចាគឺចង់ជិះនៅសេវាចង់ប្រើប្រាស់នៅសេវារថយន្តក្រុងហ្នឹងឡើងវិញពីព្រោះត្រូវធ្វើដំណើរជារៀងរាល់ថ្ងៃពីកន្លែងមួយទៅកន្លែងមួយនៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញចាដោយសារតែបច្ចុប្បន្ននេះពួកគាត់ខ្វះខាតនៅមធ្យោបាយធ្វើដំណើរស្រាប់ហើយលោកបន្ថែមទៀតថាការដាក់កម្រងសំណួរចម្លើយនេះគ្រាន់តែចង់ដឹងអំពីចំណាប់អារម្មណ៍របស់ពលរដ្ឋប៉ុណ្ណោះរីឯការសម្រេចបែបណាគឺជាភារកិច្ចរបស់ថ្នាក់ដឹកនាំសាលារាជធានីភ្នំពេញយើងមានសំណួរឲ្យសួរឲ្យឆ្លើយសួរឆ្លើយយើងទៅទៅគេបើគាត់ចង់ទៅឲ្យបើឆាប់ពួកគាត់មានអីគេអត់មានអីទាំងតែចំណាយជួបាយតោះខ្លួនក៏ដូចជាយើងទីតែទឹកទីអីទាំងវាអត់លុយច្រើនទាំងណាគាត់ចង់ឲ្យមានការដំណើរការឬជួយក្រុមអីទាំងទៅទទួលម្យ៉ាងទៅសាលាទៅការជិះទៅរៀនផងអីចឹងគាត់ទៅធ្វើការធានាអត់ត្រូវចាំមើលការឆ្លងវិបត្តិជុំជិតទៅតាមីសំខាន់នៅខាងទទួលសុខាភិបាលចាគួរបញ្ជាក់ថាសម្រាប់ដំណើរការនៃការបើកនៅសេវារថយន្តក្រុងឡើងវិញនេះគឺបុគ្គលិកសេវារថយន្តក្រុងនៅតាមគោលដៅនានាមួយចំនួនបានបង្ហើបថានឹងត្រូវបើកដំណើរការឡើងវិញនៅថ្ងៃទី1ខែមករាឆ្នាំ2021រីឯលោកអៀនសុខឃីមដែលជាអភិបាលរដ្ឋកោស្វ័យយ័តដឹកជញ្ជូនសាធារណៈរថយន្តក្រុងរាជធានីភ្នំពេញបានប្រាប់ដែរថាបើយោងតាមអង្គប្រជុំសម្រាប់ក្រុមការងារគឺសម្រេចថានឹងដំណើរការនៅថ្ងៃទី1ខែមករាឆ្នាំ2021ពិតមែនប៉ុន្តែពុំទាន់សម្រេច 100% ទេរង់ចាំការសម្រេចពីថ្នាក់ដឹកនាំបន្ថែមទៀតជាពិសេសគឺការសម្រេចអនុញ្ញាតបន្ថែមពីក្រសួងសុខាភិបាលចាដើម្បីនៅពេលដែលបើកដំណើរការហើយធានាថាបងប្អូនប្រជាពលរដ្ឋដែលគាត់ប្រើប្រាស់នៅសេវារថយន្តក្រុងនឹងគឺទៅគាត់ទទួលបាននៅសុវត្ថិភាពមិនមានការឆ្លងនៅ COVID-19 ចាជាវិធានការបន្ត
ោដើម្បីទប់ស្កាត់អញ្ចឹងអាស្រ័យទៅលើឋានៈដឹកនាំរបស់រដ្ឋបាលរាជធានីភ្នំពេញអាស្រ័យទៅលើក្រសួងសុខាភិបាលជាពិសេសស្នើសុំគោលការណ៍សម្រេចដើម្បីអនុញ្ញាតឲ្យដំណើរការឡើងវិញនៅរថយន្តក្រុងសាធារណៈបាទរបស់សាលារាជធានីភ្នំពេញតាមពិតទៅអត់ចំណេញទេចាសេវារថយន្តក្រុងសាធារណៈនេះគឺរត់ខាតរាល់ខែចាប៉ុន្តែដោយសារតែមានការអនុគ្រោះណាអនុគ្រោះសម្រាប់ព្រះសង្ឃចាស់ជរាជនពិការកម្មករកម្មការនីសិស្សនិស្សិតរួមទាំងកុមារដែលមានកម្ពស់ក្រោម1ម៉ែត្រសម្រាប់សិស្សនិស្សិតអញ្ចឹងគាត់មានកាតអញ្ចឹងណាបាទគាត់មានកាតសិស្សសាលាអញ្ចឹងទៅគាត់អាចពាក់ហើយគាត់យកបង្ហាញអ្នកបើកបរឬក៏ជំនួយការអ្នកបើកបររថយន្តក្រុងនឹងទៅគឺគាត់អាចឡើងជិះរថយន្តទៅសាលារៀនជារៀងរាល់ថ្ងៃដោយមិនចំណាយលុយកាក់អីទេណាបាទហើយសម្រាប់កម្មករកម្មការនីក៏ដូចគ្នាដែរយើងមានកាតសម្គាល់ដោយសារតែប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានជួយសម្រួលខាងផ្នែកជីវភាពតាក់ទងទៅនឹងការប្រើប្រាស់នៅសេវារថយន្តក្រុងសាធារណៈក៏ប៉ុន្តែវាសោកស្ដាយដែរនៅពេលដែលកូវីដផ្ទុះឡើងណាបាទហើយចំពោះការដំណើរការឡើងវិញនេះខាងជំនាញពាក់ព័ន្ធនឹងកំពុងតែពិនិត្យមើលដែរតើគួរដាក់ចំនួនផ្ទុកមនុស្សប្រមាណនៅក្នុងរថយន្តមួយនោះណាបាទក្នុងរថយន្តមួយគ្រឿងគួរតែដាក់យ៉ាងម៉េចអីយ៉ាងម៉េចហើយមានលក្ខខណ្ឌយ៉ាងណាខ្លះដែលដើម្បីឲ្យអាចដំណើរការឡើងវិញតែពលរដ្ឋភាគច្រើនលោកគ្រប់គ្រងខ្លាំងណាស់រហូតដល់រដ្ឋកោស្វ័យយ័តដឹកជញ្ជូនសាធារណៈនឹងទទួលបានរថយន្តក្រុងបន្ថែមទៀតពីមិត្តចិនផងពីខាងមិត្តជប៉ុនមកផងណាហើយពង្រីកតម្រាយផ្លូវនឹងកាន់តែធំទៅធំទៅដោយសារតែមើលឃើញពីកំណើននឹងសន្ទុះបងប្អូនប្រជាពលរដ្ឋអើយអ្នកទូទៅក៏គាត់អាចប្រើប្រាស់សេវារថយន្តក្រុងនេះបានដែរតម្លៃសំបុត្រ1500រៀលទេបាទ1500រៀលទេអញ្ចឹងចំណេញពេលវេលាយើងច្រើនផងបាទហើយសំខាន់ក៏លើកទឹកចិត្តឲ្យបងប្អូនប្រជាពលរដ្ឋហ្នឹងលោកងាកមកប្រើនៅសេវារថយន្តក្រុងដែរណាដើម្បីកាត់បន្ថយការកកស្ទះនៅតាមផ្លូវបាទកាត់បន្ថយការប្រើប្រាស់នៅមធ្យោបាយផ្ទាល់ខ្លួនហ្នឹងហើយបាទអញ្ចឹងសង្ឃឹមថាចំពោះដំណឹងនៃការបើកឡើងវិញនៅសេវារថយន្តក្រុងសាធារណៈរបស់សាលារាជធានីភ្នំពេញអាចនឹងនៅដើមឆ្នាំខាងមុខទៅចោះតែយើងមិនទាន់ដឹងថាម៉េចទេណាចា៎បាទគាត់ថាឥឡូវហ្នឹងស្ថានភាពនៃការគ្រប់គ្រងនិងការឆ្លើយតបចំពោះការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 នៅក្នុងប្រទេសកម្ពុជាបានល្អប្រសើរបាទមានតែករណីនាំចូលពីខាងក្រៅតែប៉ុណ្ណោះបាទ